បាទសួស្តីទៅដល់អ្នកទាំងអស់គ្នាបាទថ្ងៃនេះផងដែរជួបជាមួយនឹងខ្ញុំបាទរដ្ឋាធិបតីជាថ្មីបន្តទៀតបាទថ្ងៃនេះខ្ញុំនឹងលើកយកបង្ហាញនៅចំណុចមួយដែលគមានន័យថាចំណុចដែលល្អដែរពិសេសដែរគឺត្រង់ចំណុចថាជាស្រ័យគឺយើងអាចជាស្រ័យគឺខ្ញុំចង់ដូររូបនេះរូបប្រុសសង្ហានេះមកដាក់លើរូបនេះនេះខ្ញុំដាក់លើរូបម្នាក់ដែលមានសាច់ដុំនេះប្រុសដែលមានសាច់ដុំនេះអញ្ចឹងណាអញ្ចឹងមានន័យថាយើង swap ណាយើង swap face មានន័យថាពីសាងលេថា swap face បាទគឺមានន័យថាផ្លាស់ប្ដូររូបថតរូបមួយនេះនំរេធំទីបាទរូបកំឡោះសរសាននេះដាក់លើនេះអញ្ចឹងណាអញ្ចឹងជំហានដំបូងគឺអត់មានអីពិបាកទេខ្ញុំបោះសោះនេះអត់មានអីពិបាកទេគឺងាយស្រួលបាទងាយស្រួលក៏ជំហានដំបូងយើងប្រើយើងចេះសអមកលើ key បាទនេះឬក៏លើនេះយើង lasso tool បាទពើលើ key សអបាទសអអញ្ចឹងយើង select មកយើងគូមកបាទយើងគូទៅលើ face បរោះនឹងមកអេគូគូបានមកសមយើងโอเคបានយ៉ាងហើយយ៉ាងហើយយើងជួយ save បាទជួយ save យើងគូមកតំបន់ណាដែលដាច់ចឹងណាហើយយើងអត់ឲ្យចូលទៅជាទេយើងចូលទៅជាតិចទៅយាតើមកយើងជួយ save បងដល់នេះយើងជួយ save យើងចង់ដកវិញយើងជួយអើណាចង់ឲ្យចូលវិញយើងជួយអើបាទឃើញទេយើងយើងចង់ឲ្យចូលវិញដាក់ធំទៀតមកចង់ឲ្យចូលវិញយើងជួយ save វិញមកមកស្មើមុខនឹងមកចឹងណាយ៉ាងចុចឲ្យវិញមកដោយសារវាស៊ីនេះហើយចុចឲ្យវិញមកអូខេហ្នឹងហើយយើងចុចឲ្យមកយើងដកឡើងនេះវិញនេះឡើងជាការកើបនេះវាចូលមកតិចហើយអូខេអូខេយើងមើលមកសមមកដកទីកុំឲ្យវាជ្រុងពេកកន្លែងនេះទីស្រ័យខ្ញុំ control ខ្ញុំ control Z មកវិញមែនជាបានអូខេតើឲ្យស្អាតមកបាទអញ្ចឹងយើងបានប៉ុណ្្នឹងហើយប៉ុណ្្នឹងហើយយើងធម្មតា V ធម្មតាមកបន្ទាប់មកយើង Ctrl C copy បាទឬចូលយើងចុចទៅលើនេះក៏បានដែរខាងលើនេះតើមកយើងយកទៅ copy បាទយើង copy យើង control C copy ឬក៏យើងនៅលើខាងលើនេះយើងចុចលើ edit មកតើមកយើងយកពាក្យថា copy តើមកយើងមករូបភាពដែលយើងចង់ផាសពីលើហ្នឹងអឺខ្ញុំសូមបញ្ជាក់បន្តិចតើតោងរូបភាពគឺខ្ញុំយកមកពីនេះ Adobe Stock ណា Adobe Stock អញ្ចឹងខ្ញុំនឹងដាក់ license នៅខាងក្រោម
ខ្ញុំដាក់ link រូបថតហ្នឹងនៅខាងក្រោមនៃ description អញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាចង់ download រូបនោះដែរអាចចុច link នៅកន្លែង description ក៏បានដែរណាបន្តែខ្ញុំមកលុប license របស់គេទេនេះ license របស់ Adobe Stock ហ្នឹងព្រោះខ្ញុំ download ពីហ្នឹងដែរបាទអញ្ចឹងយើងខ្ញុំបើឲ្យធំប៉ុណ្ណឹងក៏បានដែរបាទបណ្ណេះមកបាទបន្ទាប់មកយើង control v បាទ control v ឃើញទេរូបភាពមកចំចំមុខនឹងតែម្ដងអញ្ចឹងណាបាទតែឥឡូវយើងបានផាសមកលើរូបនឹងហើយអញ្ចឹងជំហានបន្ទាប់មកទៀតគឺយើងតា opacity របស់វាបាទ opacity របស់វាយើងអាចតាដាក់ខ្ញុំអាចដាក់59ឬក៏60 59បាទ59យើងយើងអាច move ណាឃើញទេយើងអាច move to way ជាងទៅណាបានអូខេយើងខ្ញុំត្រឡប់មកវិញបញ្ចប់ដល់ទៀតខ្ញុំដាក់59%ទៅមកយើង control G transform មកវា transformជា transform ត្រង់នេះសរមានសារៈសំខាន់អញ្ចឹងខ្ញុំទាញឡើងលឿនតិចទៅបាទនេះទៅបាទអញ្ចឹងយើងមើលផ្នែកខាងលើនេះនេះផ្នែកខាងលើគឺមានសញ្ញាធីកមួយឃើញទេសញ្ញាធីកអញ្ចឹងកន្លែងនេះមានសារៈសំខាន់ណាស់សម្រាប់យើងភ្ជាប់ផ្ទៃមុខទាំងពីរហ្នឹងយើងជួយកន្លែងជាងធីកកន្លែងហ្នឹងមកបន្ទាប់មកឃើញដិតខ្មៅនេះមួយឯងនេះបាទចំណុចប៉ុណ្ណេះឃើញមានចំណុចខ្មៅមួយយើងទាញចំណុចខ្មៅនឹងធ្វើមកឲ្យចំជ្រុងផ្នែកផ្នែកខាងស្ដាំហ្នឹងណាផ្នែកខាងស្ដាំរូបភាពចាស់ហ្នឹងដែលយើងចង់រីប្លេហ្នឹងឃើញទេបាទអញ្ចឹងបើសិនមកយើងចុចនេះបាទមកវាដូរទៀតឃើញទេឃើញវាដូរហ៎អញ្ចឹងយើងទាញវាចាប់មកទៀតអត់បញ្ហាទេចាប់ទៀតមកចាំឡើងតោះយើង transform វាបាទ transform វាមកហេលៃមកលៃមកស្អាតទៀតមកឃើញហ្នឹងក្រំតិចបាទឥឡូវយើងដល់ត្រង់ចំណុចហ្នឹងយើងគិតថាប៉ុណ្ណឹងមើលអូខេប៉ុណ្ណឹងហើយយើងគិតថាប៉ុណ្ណឹងហើយយើងคลิกខាងស្ដាំមកស្ដាំយកពាក្យថា swap ណាយកពាក្យថា web អូខេរបនឹងអូខេឥឡូវយើងបានប៉ុណ្ណឹងហើយយើងយើងនេះទៅឃើញបាទឥឡូវយើងដល់ត្រង់ចំណុចនេះហើយអញ្ចឹងយើងឃើញហ៎យើងឃើញអាច move រូបមិនតាក៏បានដែរអញ្ចឹងយើងមូឲ្យដាក់ឲ្យចំមកយើងលៃមកចំមកចំមកឃើញចំមកចំចំមកយើងមកមកចំមកហើយមួយទៀតយើងគេយើង swap ឡងទៀតយើងចុច shift ទាញមកឃើញទេប
ទាញមកឲ្យចំទៅនឹងខណ្ឌរបស់វាចំទៅនឹងចកាកើតចំចកាកើតយ៉ាងណាត្រៃត្រៃអរព្យាយាមធ្វើវាមួយមួយយឺតយឺតអូខេយើងបាននេះក៏ជាប្រាប់ធ្វើការទាញនៅដើម្បីចំមុខអញ្ចឹងណាហើយយើងមើលថ្មិញមើលអូខេអូខេប៉ណ្ណេះចុះអូខេប៉ណ្ណឹងយើងខ្ញុំ control ខ្ញុំ enter enter តទៅមកយើងប្រើម៉ាស់មួយបាទយើងម៉ាស់ហើយតទៅមកមុននឹងម៉ាស់អូខេខ្ញុំខ្ញុំនេះសេង control z ខ្ញុំដាក់ quality វា100តើវិញ100បាទតបងខ្ញុំម៉ាស់វាខ្ញុំម៉ាស់ប្រើ brush ចូលប្រាំមកអូខេ brush បាទឥឡូវយើងនេះហើយយើងកាលីយើងមកហើយចុច brush ចូលប្រាំមក brush នេះ brushទៅមកយើងចុចប៊ូតុងប្រាស់ហ្នឹងមកណាតាមលុយហ្នឹង lightness ចូល 100% spacing យើងយកតែ 1% បានហើយយើងបិទវិញមកទៅមកយើងចុចទៅលើកន្លែងដែលយើងមកហ្នឹងហើយបច្ចុប្បន្នទីកន្លែង color យើងយកពណ៌ខ្មៅមកណា color ជាពណ៌ខ្មៅហ្នឹងមកអូខេបន្តមកយើងកាត់វាមកបាទយើងកាត់វាមកកាត់វាឲ្យស្អាតចឹងហ្នឹងណាហើយយើងកាត់វាអំប្រាសៀប្រាសហើយយើងមកហ្នឹងហើយអ្នកទាំងអស់គ្នាកាត់យើងមកអូខេអ្នកទាំងអស់គ្នាហើយយើងបានប៉ុណ្្នឹងហើយអញ្ចឹងខ្ញុំ control v វិញមកហ្នឹងហើយខ្ញុំ control v v វិញមកបាទតបមកយើង click ខាងស្ដាំនៅលើម៉ាស់ហ្នឹងមានតែ apply យើងយកពាក្យតែ apply layer mask ណា apply layer mask អញ្ចឹងយើង command control J មកដើម្បី copy បើសិនមកប្រាំមកគេប្រើ command ខ្ញុំច្រឡំ command ព្រោះឯងភាគច្រើនខ្ញុំប្រាំ Mac ដល់ទៅពីប្រើ computer ខ្លួនឯងហើយប្រើ Windows អញ្ចឹងណាអញ្ចឹងខ្ញុំហាយ scene របស់វាបាទ original image តមកបាទយើងជាងបានប៉ុណ្ណឹងហើយយើងចុចយើងចុច control ជាប់តមកចុចលើ layer mask មិញហ្នឹង mask មិញឃើញវារត់មកលើ face របស់យើងដែលយើងកាត់មិញហ៎តមកយើងបិទភ្នែកបាទបិទភ្នែក layer mask ហ្នឹងតមកយើងយកពាក្យតែ select modify contract អូខេអ្នកទាំងអស់គ្នាកន្លែង contract by នេះយើងអាចយក5ទៅបាទ5ទៅយើងចុចអូខេអូខេយើងមកមើល layer របស់យើងវិញតមកយើងចុច delete ណា delete ឃើញហ៎ចុច delete យើងវាលុបរូបនឹងចោលអញ្ចឹងណាតមកយើងបើកផ្នែក layer mask យើងវិញមកឃើញហ៎បើកផ្នែក layer mask យើងអាចថាយកបើសិនបើយើងនេះយើងអាចអូខេអ្នកទាំងអស់គ្នា
bà dân dân ban là rụp hiệp cho nuôi dân ấy tao mới dân cho ship bầu cho môi từng pi nắng là ngay từng pi dân sẽ lấy từng pi nắng mới tao mới dân cho pi tao phá phá hai ok này từng ngọt này dân select ok ok này từng ngọt này dân select legend pi đường hai top mode dùng cho pi tha edit auto blend layer ok bây giờ dân chơi lựa auto blend layer này hai vì chơi này tạo một bài này dân chương trình rơi vô khai lời đến tới panel bar rama nắng nhưng chơi đến tầm mới chơi ok ok khi về về xì xa chứ xì xa cho mỗi khi này chỗ khi này càng không nâng dẫn á nè giờ xây xa ạt mấy tay chăm chữ người ta brass đây mà bật thằng ấy mà tích tới ok này thì có cái này nhưng cái thà bên này tới cứ xa thấy ai ta vì mình toàn chỉ xa mình tên bên tay có thà bên này tỏ cái này ai chờ thua xa chi nhóm dẫn á thì xa chi nhóm có chất chọn dẫn tới nhưng cái ta cua xóm hãy ai tôi cho bán dẫn nếu cứ chưa mê riêng tích tôi xin rạp mình mới chưa mê riêng nếu cứ chưa chụm lại bằng hàng tại đó nè tất cả kia đây chọn ai cắt to được có đầu mục đầu thì chẳng ấy nè chẳng xâm rạp mê riêng ấy xâm xung chọc tại trạm bản ấy chẳng ở cô này tất cả kia đại bàn tạm đàn nâng tết nà tất cả kia hay complete subscribe nâng share hay comment nè mùi mốt nạp bên ích chẳng bạn rồi thả thú ở cô xôm group liền.